យកាគ្មានអ្នកណាខ្វល់រស់ single គ្មានប្រវត្តិធ្លាប់មានសង្សារប៉ុន្តែនិស័យបណ្ដាលឲ្យជួបរីមរានាំឲ្យយើងស្រឡាញ់គ្នាចង់ប្រាប់ថាបងជាបុរសទី1អរគុណហើយដែលតែងខ្វល់ពីអូនគ្រប់គ្រាសន្យាបានទេពួកយើងមិនលែងដែរគ្នាស្មោះត្រង់លូចាជូរីអូនសូមរកម៉ែពងងាររហូតពីពេលនេះទៅយើងស្រឡាញ់គ្នាជាផ្លូវការបងគឺជាសង្សារអូនម្នាក់គត់សំដាប់បំរាមហាមលួយក្បត់ស្បន់នៅមុខអូនបានទេពីពេលនេះទៅបេះដងអូនជារបស់បងហើយបេះដងបងក៏ជារបស់អូនដែរសន្យាគូដៃមិនព្រួយប្រែថាស្នេហ៍មួយនេះជានិរន្តរ៍មានអ្នកណាខ្វល់រស់ single គ្មានប្រវត្តិធ្លាប់មានសង្សារប៉ុន្តែនិស័យមិនដាល់ឲ្យជួបរីមរានាំឲ្យយើងស្រឡាញ់គ្នាចង់ប្រាប់ថាបងជាបុរសទី1អរគុណហើយដែលតែងខ្វល់ពីអូនគ្រប់គ្រាសន្យាបានទេពួកយើងមិនលែងដែរគ្នាស្មោះត្រង់លូចាជូរីអូនសូមរកក្បែរពងងាររហូតពីពេលនេះទៅយើងស្រឡាញ់គ្នាជាផ្លូវការបងគឺជាសង្សារអូនម្នាក់គត់សំដាប់បំរាមហាមលួយក្បត់ស្បន់នៅមុខអូនបានទេពីពេលនេះទៅបេះដងអូនជារបស់បងហើយបេះដងបងក៏ជារបស់អូនដែរសន្យាគូដៃមិនព្រួយប្រែថាស្នេហ៍មួយនេះជានិរន្តរ៍ពីពេលនេះទៅយើងស្រឡាញ់គ្នាជាផ្លូវការបងគឺជាសង្សារអូនម្នាក់គត់សំដាប់បំរាមហាមលួយក្បត់ស្បត់នៅមុខអូនបានទេពីពេលនេះទៅបេះដងអូនជារបស់បងហើយបេះដងបងក៏ជារបស់អូនដែរសន្យាគូដៃមិនព្រួយប្រែថាស្នេហ៍មួយនេះជានិរន្តរ៍ខ្ញុំមួយជា